សូមលំអរកាយវិចារចិត្តប្រថ្វាយបង្គំប្រពន្ធព្រះធម៌ព្រះសង្ឃសូមរំលឹកដល់វីរជនខ្មែរផងខ្ញុំជម្រាបសួរបងប្អូនជនរួមភាសានេះគឺជាការផ្សាយអំពីរដ្ឋធម្មនុញ្ញដែលធ្វើការផ្សាយរៀងរាល់ថ្ងៃ12កន្លះ1កន្លះដែលបងប្អូនអាចចូលរួមបានដែរជាសំណួរពាក់ព័ន្ធនឹងរឿងរដ្ឋធម្មនុញ្ញថ្ងៃនេះនឹងបន្តនៅក្នុងការជជែកអំពីរដ្ឋធម្មនុញ្ញនេះគឺនៅត្រង់ចំណុចថាតើក្នុងឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបានថាតើឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅក្នុងអបសម្ព័ន្ធទី5បានដាក់ចូលចំណុចណាខ្លះទៅក្នុងរដ្ឋធម្មនុញ្ញពួកយើងនឹងបន្តជជែកនៅត្រង់ចំណុចទី2ពាក់ព័ន្ធនឹងរឿងសិទ្ធិមនុស្សចឹងពួកយើងធ្វើការទៀងទាត់រវាងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនិងរឿងរដ្ឋធម្មនុញ្ញដែលនិយាយអំពីបញ្ហាសិទ្ធិមនុស្សព្រោះចំណុចទី2និយាយអំពីសិទ្ធិដែលសិទ្ធិមនុស្សសិទ្ធិសេរីភាពដែលត្រូវដាក់ចូលទៅក្នុងឯកសាររដ្ឋធម្មនុញ្ញបងដំរកតបងប្អូនជនរួមភាសាបងប្អូនអាចយកឯកសារទាំងពីរនេះបានដែរយកទៅធ្វើការឈិញយល់គឺមានឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឯកសាររដ្ឋធម្មនុញ្ញនិងឯកសារសិទ្ធិមនុស្សកម្ពុជាជាសៀវភៅដែរបានចងក្រងអំពីបញ្ហាសិទ្ធិមនុស្សបងរស់ដោយសារកិច្ចព្រមព្រៀងបងប្អូនជនរួមភាសាហើយខ្ញុំសូមបញ្ជាក់បន្តិចរឿងកម្មវិធីថ្ងៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីថ្ងៃ23តុលាបង្កាន់កាន់សេរីរដ្ឋលោកអមចកសេងសម្រាប់ថ្ងៃ23តុលាជាថ្ងៃដ៏សំខាន់នៅក្នុងឆ្នាំនេះដែលអង្គការសង្គមស៊ីវិលប្រមាណជា20ស្ថាប័នជាងគឺរៀបចំកម្មវិធីវេទិកាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីមួយព្រឹកនៅទីលានប្រជាធិបតេយ្យអញ្ចឹងសូមអញ្ជើញបងប្អូនជនរួមវិសាមកចូលរួមពោះជាវេទិកាដ៏សំខាន់ដែលបងប្អូនណាដែលអញ្ជើញមកចូលរួមប្រកាសនោះសូមបងប្អូនជួយផ្ញើឈ្មោះលេខទូរស័ព្ទនិងទីតាំងខេត្តដែលបងប្អូននៅផងដើម្បីឲ្យពួកយើងអាចរាប់ចំនួនហ្នឹងគឺយើងអាចរកគ្នាឃើញផងហើយក៏ចង់ដឹងថាបងប្អូនណាខ្លះនឹងជើញមកថ្ងៃ23ព្រឹកព្រលឹមឬក៏បងប្អូនណាខ្លះដែលមកថ្ងៃ22ជួយពួកខ្ញុំចាត់ចែងជួយសម្របសម្រួលដើម្បីវិភាគទានដូចជាអាចមានទីផ្ទះស្នាក់ឬក៏ជាអាហារហូបចុកជាដើមចាអញ្ចឹងថ្ងៃ23បងប្អូនណាអញ្ជើញមកចូលរួមជួយទំនាក់ទំនងទៅលេខរបស់វិចិត្រឬក៏លេខរបស់វណ្ណៈ010ឬក៏098ក៏បាន231091ឬក៏លេខពួកខ្ញុំកាន់098ក៏បាន085ក៏បាន086ក៏បាន231091ណាអូនហូសិនពុទ្ធព្រះសឹងប្អូនមនីរស្មីបងសឹមសារិទ្ធស្ទឹងត្រែងតើនៅក្នុងឃ្លាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនឹងតើឃ្លាណាខ្លះដែលបានសរសេរចូលក្នុងរដ្ឋធម្មនុញ្ញខ្លឹមសារណាខ្លះដែលបានសរសេរយករដ្ឋធម្មនុញ្ញយោងតាមគោលការណ៍ហ្នឹងហើយចុះនៅមានពាក្យណាឃ្លាណាខ្លឹមសារណាដែលរដ្ឋធម្មនុញ្ញមិនប
ទាន់ដាក់បញ្ចូលតាមការសន្យាបងហូសិនកាត់ផងបើឆ្លៀតកាត់កើតកលឹះ2ណាប្រយ័ត្នស្ដាប់ច្រឡំទី1កិច្ចព្រមព្រៀងប៉ារីសมันអាចរលាយចូលក្នុងរដ្ឋធម្មនុញ្ញទេនេះឲ្យច្បាស់มันអាចរលាយចូលទេទី2រដ្ឋធម្មនុញ្ញយកគោលការណ៍មួយចំនួនរបស់កិច្ចព្រមព្រៀងប៉ារីសយកធ្វើជាគោលដើម្បីសរសេររដ្ឋធម្មនុញ្ញប៉ុន្តែมันបានយកគោលការណ៍ទាំងអស់របស់កិច្ចព្រមព្រៀងប៉ារីសយកមកសរសេរចូលកើតទេសរសេរកើតទេណាស្ដាប់ម្ដងទៀតខ្ញុំបញ្យល់លពូនួនឆាឡេសកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអត់ចេះរលាយចូលក្នុងរដ្ឋធម្មនុញ្ញព្រោះកិច្ចព្រមព្រៀងប៉ារីសគឺជាឯកសារគោលឯកសារមេចឹងមេមិនអាចរលាយចូលក្នុងកូនទេមិនមែនម្ដាយបង្កើតកូនហើយស្រាប់តែម្ដាយរលាយខ្លួនចូលកូនទេវាអត់មានទេណាបងផលបៃតលោកមុនឆនអត់ទេណាម្ដាយបង្កើតកូនហើយមិនអាចរលាយខ្លួនចូលកូនទេកិច្ចព្រមព្រៀងប៉ារីសជាច្បាប់មេជាច្បាប់គោលដើម្បីបង្កើតប្រទេសកម្ពុជាថ្មីមួយក្នុងនោះគឺបង្កើតរដ្ឋធម្មនុញ្ញដែរអញ្ចឹងมันបានរលាយចូលរដ្ឋធម្មនុញ្ញទេគឺបង្កើតរដ្ឋធម្មនុញ្ញទី2រដ្ឋធម្មនុញ្ញគឺបង្កើតឡើងសរសេររដ្ឋធម្មនុញ្ញត្រូវយោងតាមគោលការណ៍កិច្ចព្រមព្រៀងប៉ារីសប៉ុន្តែมันមែនគ្រប់ពាក្យរបស់កិច្ចព្រមព្រៀងប៉ារីសរដ្ឋធម្មនុញ្ញมันចាំបាច់ទៅយកតាមគោលការណ៍កិច្ចព្រមព្រៀងប៉ារីសទេកន្លែងនឹងចែកជា2ទៀតអា2ធំនោះមិញអីយើងចែកជា2ទៀតអាទី2ធំនោះចែកជា2ទៀត1រដ្ឋធម្មនុញ្ញត្រូវតែសរសេរតាមគោលការណ៍មួយចំនួនដែលបានកំណត់នៅក្នុងកិច្ចព្រមព្រៀងប៉ារីសក៏ប៉ុន្តែជាក់ស្ដែងរដ្ឋធម្មនុញ្ញបានសរសេរនៅអ្វីដែលសន្យានៅក្នុងកិច្ចព្រមព្រៀងប៉ារីសថាខ្លួនត្រូវតែយកនៅគោលការណ៍ដូចជាឧបសម្ព័ន្ធទី5ទាំងស្រុងមកសរសេរចូលនៅក្នុងមាត្រាទី1កិច្ចព្រមព្រៀងកាត់ទណ្ឌអធិបតេយ្យមកសរសេរចូលនៅមាត្រាទី3ដែលកាត់ទណ្ឌអធិបតេយ្យអង់គ្លេសមកសរសេរចូលគឺរដ្ឋធម្មនុញ្ញមិនបានសរសេរទាំងស្រុងមិនបានគ្រប់តាមនៅឡើយទេម្ដងទៀតកលឹះទី2ធំចែកជា2ទី1រដ្ឋធម្មនុញ្ញត្រូវតែសរសេរយោងតាមកិច្ចព្រមព្រៀងប៉ារីសនេះផ្លេចនេះរដ្ឋធម្មនុញ្ញនេះរដ្ឋធម្មនុញ្ញនេះពេលដែលសរសេរទៅយោងតាមឧបសម្ព័ន្ធទី5យោងតាមមាត្រាទី1និងទី3នៃកិច្ចព្រមព្រៀងតំណអធិបតេយ្យយោងតាមសេចក្តីថ្លែងការណ៍ពីការស្ដារនិងការកសាងកម្ពុជាឡើងវិញប៉ុន្តែរដ្ឋធម្មនុញ្ញដែលខ្ញុំកាន់នឹងដៃនេះរដ្ឋធម្មនុញ្ញ93នេះនេះខ្ញុំកាន់នេះបងប្អូនក៏អត់ទាន់សរសេរតាមគោលការណ៍ដែលបានសម្រេចដែលបានអនុម័តរួចហើយដែរនេះមួយទី2ធំមិនមាន2តូចណាអញ្ចឹងលើទី1តូចនៃអាទី2គឺរដ្ឋធម្មនុញ្ញដែលខ្ញុំកាន់នឹងដៃឆ្នាំ93នឹងរដ្ឋធម្មនុញ្ញដែលពួកយើងផ្សាយរាល់ថ្ងៃដែលវាសោតនកម្មហើយគឺអត់បានសរសេរយោងតាមការសន្យាដែលបាន
ចារនៅក្នុងកិច្ចព្រមព្រៀងប៉ារីសនៅឡើយទេបានខ្លះប៉ុន្តែមិនបានទាំងអស់ដូចសន្យាទេទី2តូចនៃទី2ធំតែរដ្ឋធម្មនុញ្ញនេះមិនបានសរសេរតាមពាក្យនីមួយនីមួយឃ្លានីមួយនីមួយនៃកិច្ចព្រមព្រៀងប៉ារីសឡើយព្រោះកិច្ចព្រមព្រៀងប៉ារីសនេះមិនមែនបង្កើតឡើងដើម្បីបង្កើតតែរដ្ឋធម្មនុញ្ញទេនេះកន្លែងនេះបបាក់យល់បងប្អូនដែលមិនដែរយល់សោះមិនដែររៀនសោះកិច្ចព្រមព្រៀងប៉ារីសនេះគឺមិនបង្កើតឡើងដើម្បីបង្កើតតែរដ្ឋធម្មនុញ្ញទេកុំច្រឡំមានគេថាអញ្ចេះកើតរដ្ឋធម្មនុញ្ញហើយកិច្ចព្រមព្រៀងប៉ារីសនេះគឺអសវលភាពហើយអ្នកយល់ច្រឡំអាហ្នឹងហើយបងរត់ធ្វើចាស់សូហ្វីមកទីនេះវិញតែអញ្ចឹងបងចាប់សំណួរឲ្យនឹងចាប់មិនជាប់ឥឡូវអរិទ្ធសុភាជួយបញ្ជាក់តើកិច្ចព្រមព្រៀងប៉ារីសនេះវាមានផលច្រើនណាស់ដែលត្រូវបង្កើតប៉ុន្តែកិច្ចព្រមព្រៀងប៉ារីសនេះគឺបង្កើតឡើងដើម្បីអ្វីនេះកិច្ចព្រមព្រៀងប៉ារីស23ដុល្លារ91ដែលពួកយើងផ្សាយរាល់ថ្ងៃនេះតើបង្កើតឡើងដើម្បីអ្វីពីព្រោះគេថាអ្នកខ្លះថាតើកើតរដ្ឋាភិបាលថ្មីមួយកើតរដ្ឋធម្មនុញ្ញហើយគឺកិច្ចព្រមព្រៀងប៉ារីសគេលែងប្រើឥឡូវសួរសិនតើដែនសមត្ថកិច្ចឬក៏យើងនិយាយពីផលថាការកិច្ចព្រមព្រៀងប៉ារីសនឹងបានបង្កើតផលធំធំកុំយកអាតូចតូចយកអាធំធំបំផុតអ្វីខ្លះឲ្យជំនួសវិសាបានដឹងផងថានេះឯកសារនេះបង្កើតបានផលអ្វីខ្លះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារ1991គឺមានគោលបំណងនៅក្នុងការធ្វើបែបណាបញ្ចប់នៅឧក្រិដ្ឋកម្មបញ្ចប់សង្គ្រាមឈ្លានពានគ្រប់ប្រភេទទាំងអស់បញ្ចប់សង្គ្រាមភូមិសាស្ត្រនយោបាយដែលជាប់ពាក់ព័ន្ធផ្ទាល់នឹងប្រយោលដែលហត្ថលេខីបានចុះហត្ថលេខាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះក៏បញ្ចប់របបនៅអតីតកាលគឺរបបដែលដឹកនាំតាមបែបកុម្មុយនីស្តផ្ដាច់ការនិងសក្តិភូមិដូច្នេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចំណុចទី1គឺការបញ្ចប់ព្រឹត្តិការណ៍និងរបបអតីតកាលហើយធ្វើឲ្យខ្មែរមានឯករាជ្យពួកកាណាតែបរទេសទាំងអស់លែងមានការជាប់ពាក់ព័ន្ធនៅក្នុងការផ្ដល់ជំនួយយោធាសម្ភារៈយោធាឬក៏ជ្រៀតជ្រែកការដឹកនាំនយោបាយឬក៏ក្នុងរបបនៃការដឹកនាំនយោបាយរបស់ខ្មែរគឺបានន័យថាខ្មែរនឹងមានឯករាជ្យជាតិទី2ក្រៅពីឯករាជ្យនៅផងដែរនោះគឺខ្មែរនឹងមានសន្តិសុខនិងមានសន្តិភាពកើតឡើងសន្តិសុខសន្តិភាពសន្តិភាពទៅលើទឹកដីសន្តិភាពទៅលើនយោបាយនិងប្រជាពលរដ្ឋផលធំធំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទី2គឺការដែលឲ្យកម្ពុជាជាកម្ពុជាដែលនឹងដឹកនាំតាមបែបប្រជាធិបតេយ្យគឺការបង្កើតរដ្ឋធម្មនុញ្ញតាមបែបប្រជាធិបតេយ្យសម្រាប់ខ្មែរការឲ្យខ្មែរមានការអនុវត្តដាក់បញ្ចូលរឿងសិទ្ធិមនុស្សហើយថែមទាំងរៀបចំឲ្យមាននេរីការពិសេសរឿងសិទ្ធិមនុស្សក្នុងអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សមកចូលរួមជួយជ្រោមជ្រែងដើម្បីឲ្យការដឹកនាំជាការដឹកនាំតាមបែបប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សនិងធានាថាមិនវិលត្រឡប់ទៅរកនៅរបបអតីតកាលឬក៏ព្រឹត្តិការណ៍អតីតកាលជាផលទី3នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺការបន្តធានាជាលក្ខណៈអន្តរជាតិដោយមានចែងនៅក្នុងកិច្ចព្រមព្រៀងតេតិននឹងការការពារអធិបតេយ្យភាពបូរណភាពឯករាជ្យឯកភាពជាតិនៃកម្ពុជា
ដែលក្នុងកលឹះចំណុចទី3ដែលលើកនេះខ្ញុំសូមយកមាត្រាទី1និងមាត្រាទី2យកមកធ្វើជាឧទាហរណ៍បញ្ជាក់ថាជាការធានាដល់អធិបតេយ្យភាពធានាដល់អព្យាក្រឹតភាពធានាដល់បូរណភាពសន្តិសុខសន្តិភាពពូចំណុចទី1ធំហ្នឹងខ្ញុំបានបញ្ជាក់ថាជាការបង្កើតអញ្ចឹងមិនមែនបង្កើតឲ្យចប់ទេគឺបន្តជានីគឺមាត្រា1កម្ពុជាបានសន្យាថានឹងបន្តធានាថែរក្សាបូរណភាពព្រំដែនទឹកគោកអាកាសរបស់ខ្លួនឯងអព្យាក្រឹតភាពជាដើមនៅក្នុងហ្នឹងហើយនឹងចុះហត្ថលេខាដោយភាគីហត្ថលេខីថាព្រមបញ្ចប់នៅកិច្ចព្រមព្រៀងនិងសន្ធិសញ្ញាទាំងឡាយណាដែលខុសច្បាប់ព្រមមិនអូសកម្ពុជាឲ្យបាត់បង់អធិក្រឹតភាពរបស់ខ្លួនឧទាហរណ៍ថាអូសកម្ពុជាឲ្យចូលទៅក្នុងបកសម្ព័ន្ធយោធាណាមួយឬក៏ចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងយោធាណាមួយឬក៏យកទីតាំងកម្ពុជាជាទីតាំងមូលដ្ឋានទ័ពយោធានិងមាត្រាទី2គឺហត្ថលេខីជាអន្តរជាតិនោះគឺបានចុះហត្ថលេខាថាព្រមទទួលស្គាល់និងថែរក្សាអធិបតេយ្យភាពនៅអព្យាក្រឹតភាពបូរណភាពឯករាជ្យឯកភាពជាតិរបស់កម្ពុជាដូច្នេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបង្កើតដើម្បីអីគឺដើម្បីបន្តថែរក្សាធានានៅបូរណភាពអធិបតេយ្យភាពអព្យាក្រឹតភាពនិងឯករាជ្យនិងឯកភាពជាតិខ្មែរនៅក្នុងចំណុចទី4ដែលខ្ញុំគិតថាក៏ជាចំណុចធំគឺការដែលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះវាគឺជាឯកសារដែលខ្មែរអាចយកធ្វើជាគោលនៅក្នុងការទាមទារតវ៉ានិងការពៀទឹកដីខ្មែរដែលបានបាត់បង់ដោយខុសច្បាប់ឬក៏ក្នុងករណីដែលមានការរំលោភទទួលស្គាល់ពិតមែនហើយប៉ុន្តែក្នុងករណីថាចុះបើមានការរំលោភទៅលើអធិបតេយ្យភាពទៅលើឯករាជ្យទៅលើឯកភាពអព្យាក្រឹតភាពរបស់ខ្មែរឬក៏រំលោភសិទ្ធិមនុស្សគឺមាត្រាទី5ជាមាត្រាគោលនៅក្នុងឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទំព័រ274យកដើម្បីទុកទៀមទាទុកប្តឹងផ្ដាល់ទុកតវ៉ាឧទាហរណ៍រឿងប្រាសាទព្រះវិហារអញ្ចឹងគឺយើងអាចយកមាត្រា5ជាមាត្រាដែលអាចប្តឹងទៅដល់អង្គការប្តឹងទៅដល់ក្រមរក្សាសន្តិសុខអង្គការសហប្រជាជាតិប្តឹងទៅដល់តុលាការអន្តរជាតិតុលាការយុត្តិធម៌និងក៏ហៅភាគីដែលមានការជាប់ពាក់ព័ន្ធនឹងការរំលោភនោះមកចូលរួមដោះស្រាយដោយសន្តិវិធីនិងនីតិវិធីចុងក្រោយចោះថាផលនៃឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺដើម្បីអីគឺដើម្បីជាការសងយុត្តិធម៌ដល់ពូជសាសន៍ខ្មែរវិញគឺការស្ដារនិងការកសាងកម្ពុជាឡើងវិញដែលការស្ដារនិងការកសាងទៅលើសសរស្តម្ភរបស់ជាតិខ្មែរគឺវប្បធម៌ខ្មែរស្ដារនិងកសាងសេដ្ឋកិច្ចខ្មែរឲ្យទៅជាសេដ្ឋកិច្ចតាមបែបទីផ្សារសេរីស្ដារនិងកសាងផ្នែកនយោបាយខ្មែរបើខ្មែរមានរដ្ឋធម្មនុញ្ញតាមបែបប្រជាធិបតេយ្យហើយគឺហត្ថលេខីត្រូវចូលរួមជួយជ្រោមជ្រែងនៅនីតិរដ្ឋខ្មែរនឹងការដឹកនាំតាមបែបប្រជាធិបតេយ្យអញ្ចឹងចំណុចចុងក្រោយថាឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺជាការចូលរួមសងយុត្តិធម៌ដល់ខ្មែរស្ដារកសាងកម្ពុជាឡើងវិញទាំងសសរស្តម្ភវប្បធម៌ទាំងសសរស្តម្ភសេដ្ឋកិច្ចនិងសសរស្តម្ភផ្នែកនយោបាយនេះគឺរាប់ត្រួសត្រួសផងអំពីឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថាបង្កើតដើម្បីអ្វីតោះជួយរាប់គ្នាសាកទេណាសាកទេបងប្អូនចង់ដឹងថាអូក៏កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហ្នឹងបើអនុវត្តទាំងស្រុងទៅវាបានអី
វាបានស្អីបានប្រជោយស្អីសពោឌីអត់មានលក់ទេបងប្អូនណាចង់ទិញបងអឹមខសវិរៈអត់មានអត់មានលក់ទេណាបងប្អូនបើចង់ទិញអាចទៅទិញពី e-book ឃើញគេសរសេរឡើងវិញលក់មានគេចែកឲ្យ free អត់គិតថ្លៃដែរអង្គការសង្គមស៊ីវិលមួយចំនួនហើយអញ្ចេះក្រៃលោកទុំតែមើលលើកទី1បងខសខេសកេសវិរៈសុភុនេះពួកខ្ញុំមិនលក់ទេបើចង់បានដោយគ្រាន់តែយកទៅទុកក្នុងផ្ទះក៏មិនឲ្យទៅទៀតអត់ឲ្យទេណារៀនបានមានសុភុនឹងអត់រៀនអត់មានទេសុភុនេះតោះចំនួនវាសាខ្ញុំនិយាយពីលក្ខផលណាបងសិថាខ្ញុំចង់ចែករំលែកពីលក្ខផលតែបញ្ញុលលើកណាក៏ដោយនិយាយពីលក្ខផលនៃកិច្ចព្រមព្រៀងប៉ារីសនេះវាច្រើនអាណ័យកម្មការខ្ញុំបញ្ញុលម្ដង2ម្ដង3ម្ដង10ម្ដង5 10កុំបារម្ភអីវាគ្មាននៅឆ្ងាយពីកិច្ចព្រមព្រៀងប៉ារីសទេលក្ខផលធំជាងគេទី1បើបើបោះស្អាតសភើងបងអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះទាំងស្រុងទាំងអស់តាមក្រមដែលបានសន្យាដោយហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្នាមហត្ថលេខាទាំងអស់នេះរបស់ដ៏ធំជាងគេបំផុតទី1លក្ខផលរបស់វាណាអនុវត្តទាំងស្រុងណាគឺជាការបញ្ចប់របបនយោបាយនិងព្រឹត្តិការណ៍អតីតកាលដែលកើតឡើងនៅកម្ពុជាមិនអោយវិលត្រឡប់មកវិញជាដាច់ខាតបញ្ចប់ហើយធានាមិនអោយវិលត្រឡប់មកវិញជាដាច់ខាតអនុវត្តទៅខ្មែរលែងជាឆ្កែបំរើយួនហើយអនុវត្តទៅមេដឹកនាំមន្ត្រីខ្មែរដែលជាឆ្កែបំរើយួនអាយ៉ងយួនអាយ៉ងយួនសូវៀតអ្នកឯងមិនបាច់ខំប្រឹងលាក់ទេអាយ៉ងយួននៅតែអាយ៉ងយួនអញ្ចឹងគេមិនដឹងថាអ្នកជាអាយ៉ងយួនខ្លួនឯងក៏ដឹងខ្លួនឯងជាអាយ៉ងយួនដែរឆ្កែបំរើយួនដែរមកចង់អ្នកឯងលែងលែងមានឈ្មោះជាអាយ៉ងយួនលែងជាឆ្កែបំរើយួនអ្នកត្រូវតែរុញឲ្យកិច្ចព្រមព្រៀងប៉ារីសអនុវត្តនោះអ្នកនឹងលាងកំហុសទាំងអស់របស់អ្នកអនុវត្តឯកសារនេះអាយ៉ងចិនអាយ៉ងយួនចិនសូវៀតអាយ៉ងបារាំងអាយ៉ងអាមេរិកអាយ៉ងសៀមអាយ៉ងបរទេសឆ្កែបំរើបរទេសគឺត្រូវរង្គាសរង្គោះរង្គើរលំរលាយឯកសារនោះណាខ្ញុំមិនមែនអ្នកថាទេឯកសារនោះអ្នកសរសេរឯកសារនេះសរសេររបបផ្ដាច់ការកុម្មុយនីសក្តិភូមិពួកអ្នកដែលរៀនមនោគមវិជ្ជាផ្ដាច់ការកុម្មុយនីសក្តិភូមិអាលាយខ្លួនទាំងអស់អារបបផ្ដាច់ការកុម្មុយនីសក្តិភូមិរបបអាយ៉ងរបបអាណានិគមផ្ទាល់ប្រយោលត្រូវរលាយចោលទាំងអស់ព្រឹត្តិការណ៍ដឹកការព្រឹត្តិការណ៍អង្គការកម្មប្រជាមនុស្សជាតិអង្គការកម្មប្រឡាយពូជសាអង្គការកម្មសង្គ្រាមជំនួសភូមិសាស្ត្រនយោបាយសង្គ្រាមឈ្លានពានបរទេសដែលមកឈ្លានពានយកទឹកដីខ្មែរបរទេសដែលប្រើនយោបាយខ្មែរគឺត្រូវរលាយខ្លួនទាំងអស់ឯកសារនេះឯខ្លាំងចឹងផងឥឡូវអញ្ចេះខ្ញុំបង្ហើបឲ្យស្ដាប់គាត់មានការចរចាបង្កើតកិច្ចព្រមព្រៀងប៉ារីសពីឆ្នាំ79ដល់ឆ្នាំ89ណាយួនខំប្រឹងប្រកាសថាប្រាប់ផែនដីថាខ្លួនមករំដោះតាមព្រមចេញទៅវិញទេទីបំផុតពី79រហូតដល់85
86យួនចាប់ផ្ដើមដកកងទ័ពជាឯកតោភាគីគ្មាននរណាធួតបនិតថាយួនដកចេញមែនទែនឬក៏គាត់បានប្រកាសថាដកចេញដោយសន្និសីទឬណៃ54កិច្ចព្រមព្រៀងប៉ារី73ចឹងអត់អត់មានស្ថាប័នណាមកធួតបនិតថាយួនដកកងទ័ពចេញពីកម្ពុជាទេអាចូលវល់សែនអាចចេញតែវល់ម៉ឺនក៏គេឃើញសែនដែរហើយឧទាហរណ៍នេះហើយចេញហ្នឹងចេញតែកងទ័ពជាខោអាវល្ងាចយប់ឬក៏មួយខែពីរខែមួយឆ្នាំពីរឆ្នាំក្រោយមកដល់ចូលវិញទាំងអស់រំសាយ85 86ចូលវិញ87 88ហើយយួនបានប្រកាសដកចេញពីកម្ពុជាម្ដងទៀតជាកងទ័ព89ទៀតនេះគ្រាន់តែកិច្ចព្រមព្រៀងប៉ារីចំហាយទេចិនអាមេរិកចាំងបារាំងសៀមសន្យាថាពួកគេគឺបញ្ឈប់ការផ្ដល់ជំនួយទាំងឡាយដើម្បីឲ្យមានការចរចាកើតឡើងពីឆ្នាំ1987 88 89ហើយរហូតដល់តែមានសន្និសីទលើកទី1នៅទីក្រុងប៉ារីសប្រទេសបារាំងថ្ងៃ30ខែកក្កដារហូតដល់ថ្ងៃ30ខែសីហាឆ្នាំ89ហើយចុះកិច្ចព្រមព្រៀងនេះបាទនេះចំហាយទេចំហាយឲ្យខ្ញុំបង្ហើបទៀតទេបង្ហើបអារឿងចំណុចទី1ណាផលិតផលបើអនុវត្តកិច្ចព្រមព្រៀងប៉ារីសណាខ្មែរនឹងបញ្ចប់នឹងធានាលែងឲ្យមានការវិលត្រឡប់មកវិញនៅរបបនយោបាយនឹងព្រឹត្តិការណ៍ដែលបានកើតឡើងនៅដតកាលនៅប្រទេសកម្ពុជាទាំងរបបនយោបាយគុំរៀបការសាករីភូមិអាយ៉ងបរទេសក្នុងព្រឹត្តិការណ៍ឧក្រិដ្ឋកម្មប្រឆាំងរុស្ស៊ីសម្រាប់មនុស្សខ្មែរពេញទឹកពេញដីគោឆ្អឹងជាភ្នំឧក្រិដ្ឋកម្មបន្លាយពូជសាសន៍ពូជបន្លាយពូជសាសន៍ខ្មែរចោលតាខ្មែរយួនយកខ្មែរសម្រាប់យកតាលៀតតាពោះយួនគេថាយកយួនទៅសម្រាប់រាប់ឆ្អឹងខ្មែរថាយកចក្រពត្តិអាមេរិកយកបារាំងយកអាមេរិកចាំងយកទៅសម្រាប់សពសពខ្មែរទាំងអស់យកចិនយួនយកអាមេរិកចាំងបារាំងសៀមយកបរទេសសម្រាប់គឺតែពីសម្រាប់ខ្មែរអញ្ចឹងនេះមួយខំប្រឹងឲ្យអនុវត្តជំនួសភាសាហើយចង់ដឹងចង់ដឹងទៀតមានទៀតតែដោយសារតែម៉ោងនេះម៉ោងរត់ធំនេះចឹងគាត់ចង់បញ្ជាក់ផ្នែកការវិងគោពីលទ្ធផលទី2លទ្ធផលទី2ស្តៀងលទ្ធផលទី1ដែរការអនុវត្តកិច្ចព្រមព្រៀងប៉ារី23/91នេះគឺអាចបញ្ចប់នយោបាយនៅអំពើប្រព្រឹត្តទៅនៅអតីតកាលនៅក្នុងតំបន់និងអន្តរជាតិចំនួនក្នុងតំបន់សូវៀតរួមយួនបៃចិនអានឹងមិនចំនួនក្នុងតំបន់សូវៀតចិនយួនពួតគ្នាវាយអាមេរិកាំងអានឹងមិនចំនួនអន្តរជាតិវាមិនមែននៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកទេណាវាធ្លាយទៅដល់អឺរ៉ុបវាធ្លាយទៅដល់អាមេរិកទៀតតាកលោកយ៉ាងនេះបងតានេះឯកសារគេពុំមានប៉ារីនេះបើអនុវត្តទៅវាជួយធានាដល់សន្តិសុខនិងសន្តិភាពក្នុងតំបន់និងអន្តរជាតិសូមអានឯកសារនេះទំព័រ181និង270រួមទាំងមាត្រាទី2នៃទំព័រ272ផងអានទៅឃើញរៀនអត់រៀនផងមិនឃើញអត់រៀនមិនឃើញជំនួមភាសាលទ្ធផលទី3ទេខ្ញុំនិយាយនេះបើអនុវត្តកិច្ចព្រមព្រៀងប៉ារីសទាំងស្រុងនេះណាបើអត់អនុវត្តវិញទៅអញ្ចឹងឃើញភូមិមាច្បាំងគ្នាទៀតឃើញទេសមុទ្រចិនខាងត្បូងឃើញសមុទ្រចិនខាងកើតទេឃើញនៅរុស្ស៊ីជាមួយអីកែនេះមានតែខ្លះថាវាអត់ចាក់តងទេអ្នកមិនបានទៅមើលឯកសារហ្នឹងណាគេចុះហត្ថលេខាខ្លះផងបាទអីអ្នកឯងដឹងចាក់តងអត់គេនិយាយតែរឿងអាស៊ីអាគ្នេយ៍គេនិយាយរឿងកម្ពុជាសោះឃើញអ្នកខ្លះមិនទៅស្អីអាសង្គ្រាមកម្ពុជាគឺជាសង្គ្រាមស៊ីវិល
អ្នកមិនដែលទាំងអានទេផងបងកាន់កាណសេរីរិទ្ធជាភៅនេះសូមបានយោយោបានបងដាក់លេខទូរស័ព្ទពួកយើងនឹងតាក់ទងទៅបងវិភាកទាន6000រៀលលុយខ្មែរ6000រៀលប៉ុន្តែថ្លៃផ្ញើប្រកាសជាថ្លៃជាងថ្លៃសភៅទៅទៀតបើគិតពីលុយតែសភៅនេះបើគិតពីតម្លៃវិញគឺកាត់ថ្លៃអត់បានទេព្រោះញើសឈាមឆ្អឹងទៅភ្នែកខ្មែរគោជាភ្នំហូជាបឹងជាស្ទឹងជាទន្លេជាសមុទ្រឲ្យពួកយើងយកមកការពារជាតិ6000រៀលនោះពួកយើងយកទៅបោះពុំវិញពីពួកយើងយកលុយទៅបោះពុំអត់មាននរណាចែកសភៅហ្វ្រីឲ្យពួកយើងដូច្នេះពួកយើងមិនចែកហ្វ្រីទេថ្ងៃ23ដុល្លារនេះអង្គការសង្គមស៊ីវិលមួយចំនួនគេបោះពុំសភៅតែគេសរសេរឡើងវិញគេអត់យកអាច្បាប់ដើមទៅទេជួយរួមវាថាបើគេឲ្យអាអត់ច្បាប់ដើមកុំយកបងអូនយកក៏យកចោះប៉ុន្តែប្រយ័ត្នប្រយ័ត្នថ្ងៃក្រោយយើងមកឈោះគ្នាកាប់ចាក់គ្នារឿងមួយណាដើមមួយណាស្ទីនមួយណាខ្លែងខ្លាយគេសរសេរឡើងវិញចេតនាល្អក៏ដោយគេថាចង់ឲ្យយើងមើលស្រួលមើលចេតនាអាក្រក់គឺគេមានបំណងចង់ឲ្យខ្មែរឈ្លោះគ្នាអានឯកសារអត់ពិតគេសរសេរឡើងវិញគេលុបពាក្យឯករាជ្យជាតិចោលគេទុកតែពាក្យថាប្រទេសកម្ពុជាគេលុបពាក្យគោរពសិទ្ធិមនុស្សចោលគេទុកពាក្យថាប្រជាពលរដ្ឋខ្មែរគេអត់ដាក់គោរពសិទ្ធិមនុស្សរបស់ប្រជាពលរដ្ឋខ្មែរគេសរសេរឡើងវិញគេលួចបន្លំគេលួចកាប់កេងពាក្យមួយម៉ាត់ពីរម៉ាត់ដែលជាក្លឹមធ្វើឲ្យពួកយើងវង្វេងវង្វាន់ពួកខ្ញុំកំពុងកាន់នេះគឺចម្លងចេញពីច្បាប់ដើមពួកខ្ញុំមិនបានបាត់ច្បាប់ដើមច្បាប់ដើមមានពីរក្បាលទេនៅបារាំងមួយក្បាលនៅឥណ្ឌូនេស៊ីមួយក្បាលអញ្ចឹងលទ្ធផលទី3អាមិញមិញយល់ហើយទី3គឺការបង្កើតបានរដ្ឋាភិបាលកម្ពុជាថ្មីមួយដោយសារតែអនុវត្តកិច្ចព្រមព្រៀងប៉ានេះប៉ុន្តែអនុវត្តតាមកិច្ចព្រមព្រៀងប៉ានេះបង្កើតបានរដ្ឋាភិបាលកម្ពុជាថ្មីមួយតែអត់អនុវត្តតាមកិច្ចព្រមព្រៀងប៉ារីសអត់បានរដ្ឋាភិបាលកម្ពុជាថ្មីមួយទេបានតែរដ្ឋាភិបាលថ្មីមួយអត់បានរដ្ឋាភិបាលកម្ពុជាថ្មីមួយទេបានរដ្ឋាភិបាលថ្មីមួយរដ្ឋាភិបាលថ្មីមួយដែលមានក្បាលពីរពាក្យថារដ្ឋាភិបាលកម្ពុជាថ្មីមួយគឺកើតតាមកិច្ចព្រមព្រៀងប៉ារីកិច្ចព្រមព្រៀងប៉ារីតម្រូវឲ្យរដ្ឋាភិបាលបង្កើតឡើងដោយយោងតាមឆន្ទៈពលរដ្ឋចោះឆ្នាំ93ពលរដ្ឋចង់បានរដ្ឋាភិបាលក្បាលពីរនឹងពិតដែរទេហើយសម្ដេចអ៊ុសីហនុលោកហ៊ុនសែននិងព្រះអង្គរានរដ្ឋជាអ្នកបែងចែកកៅអីហ្នឹងតើពលរដ្ឋជាអ្នកចង់បានឬក៏លោកពី3អង្គ4 5រូបជាអ្នកសម្ដេចចិត្តជំនួសពលរដ្ឋខ្មែរពេលគេធ្វើដល់មេដឹកនាំគេចេះចាត់ចែងហើយបើអ្នកយល់អញ្ចឹងអ្នកឯងកុំឲ្យពួកយើងបោះឆ្នោតបើអ្នកយល់ថាអ្នកឯងជាមេដឹកនាំចេះចាត់ចែងហើយអ្នកឯងមិនបាច់ឲ្យពួកខ្ញុំបោះឆ្នោតទេកុំមកដើរសុំទឹកឆ្នោតឲ្យចេះខ្មាស់គេផង2023មិនបាច់មកប្រកាសឃោសនាបោះឆ្នោតទេគ្រាន់ថាឥឡូវគេឃោសនាបោះឆ្នោតបាត់បាក់ចោលបាត់ហើយមិនបាច់ទេដឹកនាំប្រទេសផ្សោតទៀតមកទៅណាបងកាន់កានសេរីរិទ្ធអូនអានវណ្ណៈនៅទីនេះហើយមើលទៅលេខទូរស័ព្ទរបស់បងកាន់កានសេរីរិទ្ធនៅទីនេះហើយជួយខលទៅគាត់ផងអញ្ចឹងរបស់ទី3នេះអានវត្តកិច្ចព្រមព្រៀងប៉ារីសបានកើតរដ្ឋាភិបាលកម្ពុជាត
តាអត់អនុវត្តកិច្ចព្រមព្រៀងប៉ារីសបានត្រឹមតែរដ្ឋាភិបាលថ្មីទេរឿងរបស់កម្ពុជារបស់ប្រជាពលរដ្ឋខ្មែរមិនមែនឬអត់អត់ដឹងតែបើកើតខុសហើយប្រកាសជាអត់ហើយតែកើតខុសកិច្ចព្រមព្រៀងប៉ារីសហើយកើតប្រឆាំងប្រឆាំងកិច្ចព្រមព្រៀងប៉ារីសហើយអត់អញ្ចឹងហើយបានជាតម្រូវឲ្យរដ្ឋធម្មនុញ្ញត្រូវដើរតាមគោលការណ៍កិច្ចព្រមព្រៀងប៉ារីសជានិច្ចខុសមិនបានប្រឆាំងមិនបានទេផលទី4ឯកសារកិច្ចព្រមព្រៀងប៉ារីសនេះបើអនុវត្តភ្លាមការពារទឹកដីខ្មែរដែលកំពុងមានបានហើយគឺប្តឹងដល់ជាមទាតវ៉ាយកទឹកដីខ្មែរដែលបាត់បង់ត្រឡប់មកវិញបានទៀតឯកសារសរសេរល្អដល់អំពីខ្លួននៃការប្តឹងយកទឹកដីខ្មែរដែលបាត់បង់ប្តឹងរំលាយចោលកិច្ចព្រមព្រៀងសន្ធិសញ្ញាដែលធ្វើឲ្យប៉ះពាល់ដល់អធិបតេយ្យឯករាជ្យអព្យាក្រឹតភាពនិងឯកភាពជាតិខ្មែរអាកិច្ចព្រមព្រៀងរវាងខ្មែរយួនខ្មែរចិនខ្មែរអាមេរិកបារាំងសៀមខ្មែរចលនាភៀកីឬក៏អាយ៉ងគឺរដ្ឋាភិបាលលើកបន្ទប់ដល់យួនរដ្ឋាភិបាលលើកបន្ទប់ដោយចិនដោយអាមេរិកដោយបារាំងដោយបរទេសនានាដោយសៀមដោយយួនសូវៀតដោយយួនសូវៀតចិនគឺកិច្ចព្រមព្រៀងទាំងអស់នៅក្នុងកំឡុងពេលនោះគឺលុបចោលទាំងអស់ឯកសារនេះសរសេរល្អដល់ណាអំពីក្បួនលុបចោលលុបដោយរបៀបណាតែលើសពីលុបចោលគឺប្តឹងទៀតគេមាននីតិវិធីទុកឲ្យយើងប្តឹងកិច្ចព្រមព្រៀងប៉ារីសនេះវាអស្ចារ្យណាខ្មែរប្តឹងយកទឹកដីកោះសមុទ្របឹងបួរដែលចោលយួនចោលសៀមនិងចោលឡាវលួចខុសច្បាប់យកត្រឡប់វិញបងប្អូនអាចជួយចោះប្តឹងយកកម្ពុជាក៏បានអត់ប្តឹងយកកោះត្រល់វិញបានអត់ថាអ្នកទាំងអស់គ្នាព្រមរៀននេះតែតែមកសួរអាសំណួរដែលព្រមរៀនរៀនសិនមើលឯកសារនោះប្រាប់ហើយថាសរសេរក្បួនប្តឹងគាត់ព្រមរៀនផងបើខ្ញុំប្រាប់ថាបានហើយបែរជឿដែរហើយខ្ញុំប្រាប់ថាអត់បានទេបាត់ចោលហ្មងទៅស្រាវជ្រាវសិក្សាជួយយល់សិនខ្ញុំគាត់ប្រាប់ថាឯកសារនេះគេសរសេរក្បួនប្តឹងយកបូរណភាពទឹកដីអធិបតេយ្យឯករាជ្យភាពមិនអាចរំលោភបាននៃដែនដីអភិក្រភាពទាំងឯកភាពជាតិកម្ពុជាគេគំរងនិយាយថាបើអនុវត្តឲ្យបានម៉ត់ចត់ឲ្យត្រឹមត្រង់តាមអ្វីដែលបានសន្យា5អនុវត្តកិច្ចព្រមព្រៀងប៉ារីសនេះកម្ពុជាអត់ដើរខ្ចីលុយបរទេសទេឯកសារនេះគឺសរសេរអំពីយុត្តិធម៌បានឲ្យបរទេសបានសារភាពថាពួកគេបានពិតជាបានចូលរួមបំផ្លាញប្រទេសមួយនេះទាំងស្រុងណាដូច្នេះពួកគេសន្យាថាពួកគេនឹងចូលរួមមកស្ដារនិងកសាងប្រទេសកម្ពុជានេះឡើងវិញដោយកម្ពុជាមិនចាំបាច់ដើរខ្ចីលុយបរទេសណាមិនចាំបាច់ដើរទៅតក់គោះទ្វារគេហើយបង្អួតអីកាងយកលុយគេមកចាយសងគេមិនគ្រាន់នោះទេឯកសារនេះសរសេរក្បួនដើរទាបំណុលដោយតែស្ដេចខ្មែរសម័យអង្គរវាយឈ្នះកន្លែងណាគេនាំសួយសាអាកដឹកអ្នកប្រាជ្ញាគេមកកសាងប្រទេសឥឡូវនេះយើងអត់ធ្វើសង្គ្រាមដើម្បីឲ្យគេនាំសួយសាអាកទេគឺយើងបង្កើតកិច្ចព្រមព្រៀងឲ្យពួកគេនាំសួយសាអាកមកស្ដារមកកសាងកម្ពុជាវិញឯកសារនេះពិសេសណាស់សម្រាប់ដឹកនាំប្រទេសចង់ដឹកនាំប្រទេសអស់ចាណាស់5កន្លឹះសភាក៏5ដែរខ្ញុំក៏5ដែរខ្ញុំយកចំណាយខ្លះរបស់សភានិយាយយកមកនិយាយឡើងវិញដូច្នេះហេតុអីបានជាជំនួមភាសាត្រូវខំប្រឹងការពារកិច្ចព្រមព្រៀងប៉ារីសរៀនសិនកុំលឺសូរខ្ញុំនិយាយដូចជាម៉ាត់ប្រៃណាស់ដូចជាត្រូវណាស់ល្អណាស់ហើយជឿអានអត់ដល់40ទំព័រទេពិសេសណាស់គេសរសេរជា5ភាសាភាសាអង់គ្លេសដែលមានមហាអំណាចអង់គ្លេសចាក់ហួងគ្លេសនឹងអាមេរិកាំងភាសាប្រាំងមហាអំណាចប្រាំង3មហាអំណាចភាសាចិនមហាអំណាចចិន4
រុស្ស៊ីម៉ាម៉ាច់រុស្ស៊ីសូវៀតដល់ពេលនោះហើយនឹងភាសាខ្មែរនេះភាសាខ្មែរណាឯកសារហ្នឹងមានភាសាខ្មែរដែរណាសុភាជួយអានកន្លែងភាសាឲ្យបងប្អូនមើលបន្តិចចុះបងប្អូនជឿនៅភាសាខ្ញុំសូមបើកនៅត្រង់ទំព័រ49ដែលបានបញ្ជាក់ថាឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺមានជា5ភាសាដែលមានតម្លៃដូចគ្នានេះធ្វើនៅទីក្រុងប៉ារីសថ្ងៃទី23ខែតុលាឆ្នាំ1991ជា2ច្បាប់ជាភាសាចិនអង់គ្លេសបារាំងខ្មែរជាភាសាចិនអង់គ្លេសបារាំងខ្មែរនិងរុស្ស៊ីដោយច្បាប់ជាភាសានីមួយនីមួយមានតម្លៃដូចគ្នាច្បាប់ដើមនៃកិច្ចព្រមព្រៀងបញ្ចប់នេះនឹងត្រូវតម្កល់ទុកនៅនឹងរដ្ឋាភិបាលនៃសាធារណរដ្ឋបារាំងនិងសាធារណរដ្ឋឥណ្ឌូនេស៊ីណាមិនហើយទេចង់អានអានទៅខ្ញុំមិននិយាយមិញខ្ញុំមិនបានដាក់ថាទៅឧបសម្ព័ន្ធណានិយាយពីអីឧបសម្ព័ន្ធណានិយាយអីព្រោះថ្ងៃនេះមិនបានលម្អិតជូនបងជឿនឹងភាសានឹងបានដឹងដល់លម្អិតជូននឹងអស់មួយម៉ោងនឹងបាត់ឥឡូវនឹងថ្ងៃនេះពួកខ្ញុំសូមបន្តដំណើរទៅមុខទៀតតែមុនបន្តដំណើរទៅមុខសុភាជួយជូនដំណឹងបងប្អូនណាដែលចង់ចូលរួមថ្ងៃ23ដុល្លារនៅឯទីលានប្រជាធិបតេយ្យហើយស៊ីក្លូខ្ញុំសូមកែឲ្យណាខ្ញុំសូមកែថ្ងៃឲ្យភ្លេចនឹកឃើញថ្ងៃ22វាចង់ថ្ងៃសៅរ៍បងប្អូនថ្ងៃសៅរ៍អញ្ចឹងទូតអង្គទូតទាំងអស់អត់ចូលធ្វើការទេអង្គការសហជាតិអត់ធ្វើការដែរអញ្ចឹងពួកខ្ញុំសូមលើកទៅថ្ងៃទី24មកថ្ងៃ23យើងជួបគ្នានៅទីលានប្រជាធិបតេយ្យថ្ងៃ24យើងជិះស៊ីក្លូអញ្ចឹងដូរពីថ្ងៃសៅរ៍ទៅបងប្អូនសូមទូផងបងប្អូនណាដែលចូលរួមមិនកើតកុំបារម្ភអីគួរធ្វើតាមលក្ខភាពសមត្ថភាពចោះពួកយើងជិះថ្ងៃសៅរ៍យើងជិះតាមទូតបានតែថតមុខទូតទេតែភារកិច្ចរបស់យើងត្រូវចូលទូតឃើញណាអញ្ចឹងយើងជិះដើម្បីទៅរកសន្តិទូតនៅអង្គការសហប្រជាជាតិដូច្នេះពួកយើងលើកការជិះស៊ីក្លូទៅថ្ងៃទី24ឥឡូវនិយាយរឿងជួបជុំថ្ងៃទី23សិនចោះស៊ីក្លូចាំចុងម៉ោងចាំនិយាយបងប្អូនជនរួមភាសាសម្រាប់កម្មវិធីថ្ងៃ23ខែតុលា2022គឺនៅទីលានប្រជាធិបតេយ្យការរៀបចំកម្មវិធីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដោយអង្គការសង្គមស៊ីវិលប្រមាណជា20ស្ថាប័នជាងធ្វើមួយព្រឹកគឺម៉ោង7ព្រឹករហូតដល់ម៉ោង12តែចំពោះបងប្អូនដែលអញ្ជើញមកបងប្អូនដែលជួយយល់ពីកិច្ចព្រមព្រៀងបងប្អូនដែលគ្រប់គ្រងកិច្ចព្រមព្រៀងយ៉ាងហោចសូមឲ្យបងប្អូនទៅដល់ទីលានប្រជាធិបតេយ្យនៅម៉ោង6កន្លះដើម្បីឲ្យពួកយើងសល់ពេលធំកន្លះម៉ោងនឹងដើររកគ្នាអពពួកគ្នាច្រើន1000អ្នកជាងអញ្ចឹងមិនងាយរកគ្នាដូច30 40អ្នកទៅដល់ជំរាបសួរគ្នានោះទេអញ្ចឹងយើងដើររកគ្នាអញ្ចឹងបងប្អូនយើងទៅដល់ផ្ទាល់នៅទីលានប្រជាធិបតេយ្យនៅម៉ោង6កន្លះអ្វីដែលបងប្អូនអាចសម្គាល់គ្នាបានសូមឲ្យបងប្អូនណាដែលមានអាវយឺតកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឬក៏សល់ពីអាវជិះកង់កាលពីថ្ងៃ16ក៏ពាក់ទៅបានដែរឬបងប្អូនអាចសម្គាល់ដោយប្រើក្រមាកិច្ចព្រមព្រៀងដោយប្រើម៉ាស់កិច្ចព្រមព្រៀងឬក៏ដោយប្រើសៀវភៅកិច្ចព្រមព្រៀងឬក៏សៀវភៅរដ្ឋធម្មនុញ្ញនេះជាសញ្ញាសម្គាល់ដែលពួកយើងអាចរកគ្នាឃើញព
ួកយើងអ្នកនៅក្រុងភ្នំពេញមួយចំនួននឹងមានជាសម្គាល់តាមពួកគ្នាច្រើន1000អ្នកជាងអញ្ចឹងពួកយើងនឹងដាក់បណ្ដាក់គ្នាបណ្ដាក់គ្នាដើម្បីរកមើលបងប្អូនជនរួមភាសាបងប្អូនក៏អាចសម្គាល់ពួកយើងតាមរយៈការពាក់អាវយឺតកិច្ចព្រមព្រៀងឬក៏ម៉ាស់ឬក៏ក្រមាកិច្ចព្រមព្រៀងដែរពួកយើងមានស្តង់នៅក្នុងថ្ងៃ23តុលាហ្នឹងមានតង់នៅក្នុងការមានសិភើកិច្ចព្រមព្រៀងសិភើរដ្ឋធម្មនុញ្ញនិងកន្លែងដែលអាចថតរូបបានជាមួយសុំរូបថតដែលពួកយើងបង្កើតហើយឡើងសុំរូបថតហ្នឹងពួកយើងនៅតែសម្រេចជ្រើសចុងក្រោយថាយកមួយណាហើយព្រីនដាក់នៅថ្ងៃ23ហ្នឹងនៅទីលានប្រជាធិបតេយ្យចុះឥឡូវបងប្អូនមកទីលានប្រជាធិបតេយ្យហ្នឹងមកធ្វើអីគេខ្លះបងប្អូនអាចមកទីលានប្រជាធិបតេយ្យបាននៅក្នុងកម្មវិធីថ្ងៃ23តុលាហ្នឹងទីមួយគឺបងប្អូនមកអនុវត្តសិលសមាធិបញ្ញានឹងការមិនវិនិច្ឆ័យពួកយើងទៅទីនោះគឺនឹងមានស្ថានទូតនឹងមានស្ថាប័នដែលវាគ្មិនផ្សេងផ្សេងគេមកពីអង្គការនឹងឡើងនិយាយពីកិច្ចព្រមព្រៀងអញ្ចឹងវាអាចខុសឬក៏ប្រឆាពីខ្លឹមសារអីជាដើមនឹងវាជាពេលវេលាដែលបងប្អូនត្រូវតែវឹកហាត់ការបង្កើតជាសំណួរវឹកហាត់ការប្រើប្រាស់បញ្ញាចេះគ្រប់គ្រងឬរឿងកំផឹងនានាដែលការបកស្រាយនោះវាអាចខុសចិត្តយើងឬក៏ស្ទោសការបកស្រាយនឹងវាអាចខុសនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអញ្ចឹងជាពេលដែលវិនិច្ឆ័យដែលបងប្អូនអនុវត្តនឹងការប្រើប្រាស់បញ្ញានឹងចំណុចទី2ដែលបងប្អូនទៅនៅទីលានវិជាធិបតីនឹងគឺការដែលបងប្អូនត្រូវបង្កើតទំនាក់ទំនងគឺរកលេខទូរស័ព្ទរកអាសយដ្ឋានសុំនាមប័ណ្ណពីអង្គការសង្គមស៊ីវិលក្តីពីក្រុមជាសកម្មជនផ្សេងផ្សេងមកពីផ្នែកផ្សេងផ្សេងពីស្ថានទូតនិងពីសារព័ត៌មានហើយទៅរកសារព័ត៌មានយកសំណួរទៅឲ្យសារព័ត៌មានទៅសួរសារព័ត៌មានសួរសារព័ត៌មានអាចចុះផ្សាយបានទេលក្ខនឹងលក្ខអញ្ចឹងនេះគឺជាអ្វីដែលយើងទៅធ្វើនៅទីលានប្រជាធិបតេយ្យនៅថ្ងៃ23តុលា2022នេះចំពោះបងប្អូនដែលអញ្ជើញមកក្រុងភ្នំពេញហើយត្រូវការស្នាក់នៅសូមបងប្អូនជួយបញ្ជាក់មកពួកខ្ញុំគឺបញ្ជាក់ត្រឹមថ្ងៃ21ជាថ្ងៃចុងក្រោយបងប្អូនណាបញ្ជាក់លើថ្ងៃហ្នឹងពួកខ្ញុំអត់អាចទទួលខុសត្រូវទេព្រោះពួកយើងក៏ត្រូវរៀបចំដែរអញ្ចឹងសូមឲ្យថ្ងៃ21ជាថ្ងៃចុងក្រោយដែលបងប្អូនបញ្ជាក់មកកាន់ពួកខ្ញុំថាបងប្អូនមកក្រុងភ្នំពេញត្រូវការការស្នាក់នៅឬក៏បងប្អូនណាមកគ្នាច្រើនហើយចង់បានគំនិតថាតើគួរស្នាក់នៅម្ដុំណាជួយប្រាប់ផងដែរចា៎ណាបងគៀងហុងតោះរឿងបងប្អូនចង់មកភ្នំពេញនឹងតាក់ទងទៅវណ្ណៈវិចិត្រហើយនឹងមករាក្បាលទូរស័ព្ទ070ក៏បាន098ក៏បាន093កូន093កូន093 070ក៏បាន098ក៏បានហើយកតុយវា37 72ដើម0507មកតែ7មិន37 7 2ដើមមិញគឺ37អោះ010និង098ក្បាល7 2ដើម0507ហើយបងអូនមករានោះ098 77ដែរ0809កតុយគេ0809កតុយធំមករាវិចិត្រហើយនឹងវណ្ណៈកតុយទួយតាំងតែផ្ញើសារបានសរសេរលេខទូរស័ព្ទនៅទីនេះក្រៃលោកបងប្អូននៅមើលដែរប្រាប់មុន
ដោយសារតែពួកយើងត្រូវរកគ្នាដែរហើយបងប្អូនដែលចង់កន្លែងស្នាក់នៅបងម៉ាក់សនាថាទទួលស្វាគមន៍ដែរមនុស្សអាច20 30នាក់បានផ្ទះគាត់នៅភ្នំពេញថ្មីផ្ទះបងសាវិតអាចនៅបាន10 20 30នាក់ដែរស្នាក់នៅនៅម្ដុំស្ពានទី1គល់ស្វេនជួយច្បារផ្លូវជាតិលេខ 6A ចេញពីជួយច្បារទៅដល់ស្ពានទី1ដល់ហើយឬក៏ផ្ទះខ្ញុំមកផ្ទះខ្ញុំបានផ្ទះខ្ញុំនៅនៅពេលរស៊ីឆ្ងាយពីកន្លែងទីលានប្រជាតៃតិចអាចផោបានដូចគ្នាផ្ទះខ្ញុំមិនធំទេអាច4 10នាក់អីបានជួយគ្នាអញ្ចឹងបងប្អូនហើយបងប្អូនណាដែលចង់ចូលណាស់ប៉ុន្តែខ្វះថវិកាធ្វើដំណើរមុននឹងមកប្រាប់មុនពួកខ្ញុំមិនអាចចេញគ្រប់សពបែបយ៉ាងបានប៉ុន្តែពួកយើងនឹងយករោគវិធីសាស្ត្រជួយនៅបងប្អូនពួកយើងបានត្រៀមមានបងប្អូនមួយចំនួនក៏គាត់ផ្ញើថវិកាវិភាគទានដើម្បីត្រៀមថាបើបងប្អូនណាមកត្រូវការជំនួយអ្វីអាមកពីខេត្តមិនប្រកាសថាអស់លុយច្រើនទេអានៅម្ពិញហ្នឹងជិះម៉ូតូលេខទៅកៅទៅកៅហ្នឹងអស់ចាស់ណាអានោះពួកយើងអាចជួយជ្រោមជ្រែងអញ្ចឹងណាជួយជ្រោមជ្រែងអញ្ចឹងតោះសុភីបន្តដំណើរទៅមុខទៀតឥឡូវសូមអានសភុកិច្ចព្រមព្រៀងប៉ារីនៅក្នុងផ្នែកចាត់តិនបើតែមិនយើងនិយាយប្រជាមតិហើយនិយាយអំពីក្បួននៃការធ្វើប្រជាមតិហើយថ្ងៃនេះគឺយើងចូលចំណុចទី2ដែលគោលការណ៍សម្រាប់សរសេររដ្ឋធម្មនុញ្ញហើយជាមួយយើងអានគោលការណ៍ទី2ហ្នឹងមើលតើរដ្ឋធម្មនុញ្ញមានធ្វើតាមនឹងអត់មានធ្វើតាមគោលការណ៍នៃកិច្ចព្រមព្រៀងប៉ារីអត់សូមជួយបងប្អូនជនរួមជាសាណានេះគឺជាឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីអរនេះជាអបសម្ព័ន្ធទី5ទំព័រ207នៅក្នុងអបសម្ព័ន្ធទី5បណ្ដាគោលការណ៍សម្រាប់រដ្ឋធម្មនុញ្ញថ្មីមួយរបស់កម្ពុជានៅត្រង់ចំណុចទី2ប្រវត្តិសាស្ត្រថ្មីថ្មីប្រកបដោយសោកនាដកម្មនៅកម្ពុជាទាមទារឲ្យមានវិធានការពិសេសដើម្បីធានាការការពារសិទ្ធិមនុស្សហើយដូច្នេះរដ្ឋធម្មនុញ្ញត្រូវរួមមានសេចក្តីថ្លែងការណ៍រួមមួយអំពីសិទ្ធិជាមូលដ្ឋាននៅក្នុងនោះមានសិទ្ធិក្នុងការមានជីវិតរស់នៅសេរីភាពរបស់បុគ្គលសន្តិសុខសេរីភាពក្នុងការធ្វើដំណើរសេរីភាពក្នុងជំនឿសាសនារួមប្រជុំគ្នានិងបង្កើតសមាគមរួមមានគណៈបកនយោបាយនិងសហជីពដំណើរការតឡាកាត្រឹមត្រូវនិងភាពស្មើគ្នាចំពោះមុខច្បាប់ការការពារកុំឲ្យមានការដកហូតកម្មសិទ្ធិដោយវិធីផ្ដាច់ការឬការដកហូតកម្មសិទ្ធិឯកជនដោយគ្មានការសងជំងឺចិត្តដល់ត្រឹមត្រូវនិងសេរីភាពដោយគ្មានការប្រកាន់ឬអើពូជសាសន៍ជនជាតិជំនឿសាសនាឬភេទឡើយរដ្ឋធម្មនុញ្ញត្រូវហាមឃាត់នៅការអនុវត្តច្បាប់អុក្រិតទៅលើអុក្រិតកម្មដែលកើតឡើងក្នុងអតីតកាល
សេចក្តីប្រកាសត្រូវសមស្របទៅនឹងប្រកាសទាំងឡាយនៃសេចក្តីប្រកាសជាសកលស្តីសន្តោសប្រកាសជាសកលអំពីសិទ្ធិមនុស្សព្រមទាំងកិច្ចព្រមព្រៀងអន្តរជាតិដទៃទៀតដែលពាក់ព័ន្ធបុគ្គលដែលត្រូវរំលោភបំពានមានសិទ្ធិប្តឹងទៅតុលាការដើម្បីកាត់សេចក្តីនិងធ្វើឲ្យគេគោរពសិទ្ធិទាំងអស់នេះជំនុំភាសាម៉ាល់បាសដំបងគឺម៉ាល់បាសដំបងសរសេរថាប្រវត្តិសាស្ត្រថ្មីថ្មីប្រកបដោយសោកនាដកម្មនៅកម្ពុជាឥឡូវយកមកឃ្លៀននឹងសិនក្នុងរដ្ឋធម្មនុញ្ញសេរីណាមកឃ្លៀននេះក្នុងរដ្ឋធម្មនុញ្ញសរសេរកលែងកថាមុខតែម្ដងបុព្វកថាសភារំខានសភាអង្គកថាមុខនៅក្នុងបុព្វកថារបស់រដ្ឋធម្មនុញ្ញតែបានសរសេរបានន័យថាគេគោលការណ៍គេសរសេរមិញហ្នឹងមកឃ្លៀននេះខ្ញុំអានម្ដងទៀតប្រមាណពាក្យនេះប្រវត្តិសាស្ត្រថ្មីថ្មីប្រកបដោយសោកនាដកម្មនៅកម្ពុជាចាំមើលក្នុងរដ្ឋធម្មនុញ្ញគេសរសេរមិញនេះជាឯកសាររដ្ឋធម្មនុញ្ញ93បុព្វកថានឹងមិនមានកែទេចឹងអាននៅក្នុងឆ្នាំ93ក៏បានអាននៅក្នុងរដ្ឋធម្មនុញ្ញដែលបានធ្វើវិសោធនកម្មក៏បានអញ្ចឹងបុព្វកថានេះយើងអានតែបុព្វកថាបុព្វកថាយើងប្រជារាស្ត្រខ្មែរដែលធ្លាប់មានអរិយធម៌ឧត្តុង្គឧត្តមប្រទេសជាតិស្ដុកស្ដម្ភធំទូលាយថ្កុំថ្កើងរុងរឿងកិត្យានុភាពខ្ពង់ខ្ពស់ភ្លឺចែងចាំងដោយពេជ្រពណ្រាយបានធ្លាក់ខ្លួនដល់សែនរន្ធត់ក្នុងអំឡុង2ទសវត្សចុងក្រោយនេះឆ្លងកាត់ទុក្ខសោកវិនាសអន្តរាយជ្រុតទ្រោមអូនថយមហាសោកស្ដាយបានភ្ញាក់រលឹកក្រោកឈរឡើងចងបាច់ឆន្ទៈមោះមុតបដូផ្ដាច់រួបរួមគ្នាពង្រឹងឯកភាពជាតិរក្សាការពារទឹកដីកម្ពុជាអធិបតេយ្យថ្លៃថ្លានិងអរិយធម៌អង្គរដល់បវរកសាងប្រទេសជាតិឲ្យទៅជាកោះសន្តិភាពឡើងវិញផ្អែកលើប្រព័ន្ធប្រជាធិបតេយ្យសេរីពហុបកធានាសិទ្ធិមនុស្សគោរពច្បាប់ទទួលខុសត្រូវខ្ពង់ខ្ពស់ចំពោះវាសនាប្រទេសជាតិឲ្យបានឈានឡើងរីកចម្រើនលូតលាស់សម្បូររុងរឿងជានិច្ចនិរន្តរ៍នៅមានទៀតប៉ុន្តែសូមបង្ហើបបន្តិចបន្តិចបងប្អូនគ្រាន់តែប្រមាណម៉ាត់របស់គេក្នុងកិច្ចព្រមព្រៀងប៉ារីសឯងសរសេរឯងសរសេរមិញហ្នឹងមកចំណាយទូទេណាខ្ញុំអត់ដឹងនិយាយទាំងអស់នឹងនៃរដ្ឋធម្មនុញ្ញទេណាខ្ញុំឧទាហរណ៍មួយកន្លែងសារភាពក្នុងនេះនរណាគេជាអ្នកប្រវត្តនៅអង្គកម្មនៅប្រវត្តិសាស្ត្រហ្នឹងនៅប្រវត្តិសាស្ត្រថ្មីៗប្រកបដោយសោកនាដកម្មហ្នឹងនរណាគេរបបអីប្រវត្តិតាគិតមើលរបបអីប្រវត្តិมันរបបដៃការគុំនេះសក្តិភូមិឃើញនេះឯកសារនេះពិសេសណាស់ដើម្បីបញ្ជាក់ថាអ្នកពុតជាទទួលស្គាល់ថាអ្នកបានចូលរួមប្រព្រឹត្តនៅអង្គកម្មប្រវត្តិសាស្ត្រថ្មីមិនប្រកបដោយសោកនាដកម្មអ្នកត្រូវដឹកនាំប្រទេសតាមបែបប្រជាធិបតេយ្យសេរីភូប៉ាមួយទៀតតាមនេះទីទៀតសភាចាំអានអាកតុយទីទៀតនេះក៏បានដែរអាកន្លែងដងថា
តើមុន23តុល្លារ91តើពលរដ្ឋជាម្ចាស់ប្រទេសឬក៏មេដឹកនាំមន្ត្រីជាម្ចាស់ប្រទេសដើម្បីបង្ហាញថាចង់សារភាពថាខ្លួនសុខចិត្តប្រគល់អំណាចឲ្យពលរដ្ឋពួកគេព្រមព្រៀងថាឲ្យពលរដ្ឋធ្វើជាម្ចាស់ប្រទេសដោយគេសរសេរក្នុងរដ្ឋធម្មនុញ្ញដូចតទៅនេះបងប្អូនជំនុំសាននៅត្រង់បុព្វកពុបកថាឬបុព្វកថាដដែលតែនៅចំណុចក្រោយគេគឺខ្ញុំបានអានចប់កលែងមិញជានិច្ចនិរន្តរ៍ហើយខណ្ឌក្នុងឆន្ទៈមោះមុតនេះយើងសរសេរចារឹកក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាដូចតទៅហើយចុះយើងនេះគឺជាណាដូចតទៅនឹងយើងនេះគឺយើងណាគឺប្រជារាស្ត្រខ្មែរហើយដូចតទៅនឹងមានន័យថានេះចាប់ពីជំពូកទី1រហូតដល់ជំពូកចុងក្រោយចឹងពលរដ្ឋគឺជាអ្នកកំណត់នៅទួនាទីកាតព្វកិច្ចរបស់មន្ត្រីមេដឹកនាំនយោបាយរបស់ពលរដ្ឋនៅក្នុងរដ្ឋធម្មនុញ្ញខ្ញុំយ៉ាងម៉េចដែរលពូអុកសារីមគ្រាន់តែមួយក្លៀអមៃមិញក្នុងកិច្ចព្រមព្រៀងប៉ារីសសេប្រវត្តិសាស្ត្រថ្មីថ្មីប្រកបដោយសោកនាដកម្មយកតែសរសេរបានរដ្ឋធម្មនុញ្ញបានមកកំភ្លួអូសរសេររៃរ៉ាប់យ៉ាងច្រើនយ៉ាងច្រើនជាអនេកបកាបងឌូរ៉ដេតដឹងអំពីអំណាចរបស់កិច្ចព្រមព្រៀងប៉ារីសនេះនៅបើយើងនិយាយអំពីនំទៅធ្វើកិច្ចព្រមព្រៀងប៉ារីសដូចមេនំអញ្ចឹងបាញ់និយាយពីផ្សិតស្គាល់ហើយកិច្ចព្រមព្រៀងប៉ារីសដូចមេផ្សិតអញ្ចឹងបាញ់និយាយពីពណ៌ឯកសារនេះដូចមេពណ៌អញ្ចឹងបាញ់និយាយពីសម្លក្នុងមួយឆ្នាំងឯកសារនេះដូចអំបិលមួយចឹបដាក់ក្នុងសម្លអញ្ចឹងជំនុំសាវអើយតាមមួយជីបប្រព័ន្ធនឹងរដ្ឋធម្មនុញ្ញសរសេរឡើងផ្អើលអញ្ចឹងសូមអានតទៀតត្រូវពិចារណាព្រោះមកទីនេះមកអីសុចេពលីមករៀនមែនជឿតាមសុភាសរហាច់ត្រូវទេខ្ញុំច្រឡំចាត់ភ្លេចខ្លួនពួកខ្ញុំថ្ងៃហ្នឹងអាចស្មោះត្រង់នឹងជាតិថ្ងៃក្រោយអាចត្រូវមានរឿងអីកើតឡើងអ្នកមើលមិនឃើញទេកុំជឿនឹងសម្ដីល្អរបស់មនុស្សស្ដាប់ហេតុនឹងផលតខ្ញុំអានបន្តណាប្រវត្តិសាស្ត្រថ្មីថ្មីប្រកបដោយសោកនាដកម្មនៅកម្ពុជាទៀមទីរះឲ្យមានវិធានការពិសេសដើម្បីធានាការពារសិទ្ធិមនុស្សខ្ញុំសួរបងប្អូនបន្តិចតើអ្វីទៅហៅថាវិធានការពិសេសដើម្បីធានាការពារសិទ្ធិមនុស្សជួយឆ្លើយខ្ញុំជឿថាបងប្អូនអាចឆ្លើយស្មានបានដោយយល់ថាប្រវត្តិសាស្ត្រថ្មីថ្មីប្រកបដោយសោកនាដកម្មនៅកម្ពុជាទាមទារឲ្យមានវិធានការពិសេសដើម្បីធានាការពារសិទ្ធិមនុស្សនៅកម្ពុជាខ្ញុំកំពុងអាននេះគឺបណ្ដាគោលការណ៍បង្កើតរដ្ឋធម្មនុញ្ញឲ្យខ្មែរក្នុងឯកសារនេះគេសរសេរប៉ុណ្ណឹងថាគឺត្រូវតែ
បង្កើតវិធានការពិសេសវិធានការបោះបោកថាសកម្មភាពទាំងឡាយណាដែលទទួលស្គាល់និងទទួលខុសត្រូវដោយច្បាប់សរសេរទាន់ណាវិធានការគឺជាសកម្មភាពទាំងឡាយណាដែលធ្វើឡើងដោយមានការគោរពតាមនិងព្រមព្រៀងដោយច្បាប់តារាបងតារាច័ន្ទជួយស្មានវិញតើអ្វីទៅហៅថាជាវិធានការពិសេសដើម្បីធានាការពារសិទ្ធិមនុស្សឲ្យប្រជាពលរដ្ឋខ្មែរឲ្យប្រជាជនខ្មែរមែនប្រជាជនកម្ពុជាទេរស់ជាជនខ្មែរប្រជាជនកម្ពុជាកម្ពុជាជាប្រទេសគេមិនដាក់នឹងប្រជាជននេះតែគេនិយាយក៏មិនខុសដែរឲ្យគេនិយាយទៅពួកគេយល់គ្នាឲ្យតែនិយាយយល់កុំតែឈ្លោះនឹងពាក្យគាត់សំខាន់យើងដឹងយល់ដូចយើងទៅសេញោអោញោនឹងងញុំទៅសេទៅយើងអានយល់ទេប៉ុន្តែថ្ងៃណាប្រឡងទៅតាមអានគង់ដឹងខ្លួននេះហើយដល់ពេលថ្ងៃណាមួយដឹងខ្លួនឯងខុសហើយហើយបានទៅសេខុសគង់នឹងមានបដិសារីទេគេដូនតាមគិតខែទេគិតថាប្រើខុសបងប្អូនងាត់ឈឹងបែបញ៉ាំបាយមែនទៅទេវាស្អិតចឹងស្អិតដែរប៉ុន្តែបែបដូចសូដល់ខ្ញុំខ្ញាក់ខ្ញុំខ្ញាក់ក្រឹកក្រឹកក្រឹកដូចជាញ៉ាំបាយមែនទៅហ៎តែសួរ4ដងហើយអត់មានអ្នកឆ្លើយគិតគិតទៅវិញអូគិតទៅវិញញ៉ាំអូចឹងមិនទេណាបងប្អូនហូសែនឆ្លើយអ่ะទៅវិញចឹងហូសែនបានឆ្លើយថាវិធានការពិសេសគឺអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិនិងឧត្តមស្នងការអង្គការសហប្រជាជាតិណាប៉ុន្តែយើងកំពុងនិយាយក្នុងវត្តធម្មនុញ្ញបងប្អូនតែអត់បានយល់កន្លែងនឹងម្ល៉េះទេណាប៉ុន្តែប៉ុន្តែចំណែកនឹងអត់តនខុសទាំងស្រុងទេណាបងប្អូនហូសែនព្រោះរដ្ឋរដ្ឋធម្មនុញ្ញនឹងគឺអនុញ្ញាតឲ្យមានអ្នករាយការណ៍ពិសេសនឹងឧត្តមស្នងការទទួលបន្ទុកសេដ្ឋកិច្ចអង្គការសេដ្ឋកិច្ចចូលមកប៉ុន្តែឥឡូវនេះពួកខ្ញុំកំពុងនិយាយក្នុងវត្តធម្មនុញ្ញនេះតាគេភូមិវៀងប៉ារីនេះបាត់សរសេរអញ្ចឹងតើវាបានលាយចូលក្នុងវត្តធម្មនុញ្ញកន្លែងណាកំពុងឲ្យរយឃើញគេទៅសេដ្ឋកិច្ចវិធានការពិសេសអីហើយនោះនេះគឺដាក់របណ្ដាគូកាដើម្បីសរសេររដ្ឋធម្មនុញ្ញអញ្ចឹងកន្លែងណាដែលរដ្ឋធម្មនុញ្ញយកអាខ្លឹមសារនេះនៃកន្លែងដាក់វិធានការពិសេសយកចូលក្នុងរដ្ឋធម្មនុញ្ញមូលរដ្ឋគោវិច្ឆ័យតាំងងឿយចឹងខ្ញុំសូមអានចម្លើយបន្តទៀតសិនលោកអ៊ំចឹកសេងគឺឈប់ឈប់ឈប់លោកអ៊ំចឹកសេងដូចជាឆ្លើយថាមន្ត្រីអនុវត្តតាមច្បាប់កិច្ចព្រមព្រៀងឆ្លើយវិធានការពិសេសឬក៏យ៉ាងម៉េចណ៎នេះនេះបងប្អូនហើយជាអាចចាប់សំណួរខ្ញុំមិនបានសំណួរសួរថានៅក្នុងកិច្ចព្រមព្រៀងប៉ារីដែលបណ្ដាគោលការណ៍ដើម្បីសរសេររដ្ឋធម្មនុញ្ញឲ្យប្រទេសខ្មែរគេសរសេរថាត្រូវតែចាត់វិធានការពិសេសដើម្បីធានាដល់ការការពារសិទ្ធិមនុស្សរបស់ប្រជាពលរដ្ឋខ្មែររបស់ប្រជាជនខ្មែរតើរដ្ឋធម្មនុញ្ញហ្នឹងនៅកន្លែងណាដែលបញ្ជាក់ថានឹងឲ្យវិធានការពិសេសវិធានការពិសេសក្នុងរដ្ឋធម្មនុញ្ញកន្លែងណាបងសិថាវិធានការពិសេសមួយគឺការដាក់បញ្ចូលប្រព័ន្ធសិទ្ធិមនុស្សនៅក្នុងការធានាដោយចុះសញ្ញាប័ណ្ណទទួលស្គាល់និងអនុវត្តត្រូវបាននៅបន្តទៀតសញ្ញាច្បាប់អន្តរជាតិនានាអញ្ចឹងបងសិថាប្រកាសជានចំណាយផ្សេងព្រោះបងដាក់លេខ1ណាប្រកាសជាអាចមាន2មាន3បន្តទៀតបងណយនាងគឺខ្លឹមសារកិច្ចព្រមព្រៀងទូលាយណាបងណៃលៀង
ទូលាយណាស់មិនដឹងខ្លឹមសារសំខ្លឹមសារមានរោផងសារនឹងគឺសារៈសារៈប្រយោជន៍ណាណាខ្លឹមសារមានរោម៉េចអូទូលាយណាស់តែខ្លឹមសារយ៉ាងម៉េចហូសែនគឺវិធានការទេគឺចំពោះទី3ពិសេសក្នុងករណីកិច្ចប្រជាពលរដ្ឋគឺពលរដ្ឋមានសិទ្ធិក៏ជាចំណែកដែរណាលោកអ៊ំតារុនមិនបានអត់ទេអត់យកសំដួក៏សំដួអញ្ចឹងឆ្លើយឡើងវិញបងពេញសកលភីបងចរិតលើក2បងសរួនវិធានការពិសេសជាវិធានការកាត់ឡើងហើយបានបញ្ជាក់ជាលេខលក្ខសគោរពនិងគោរពនិងអនុវត្តណែនៅអត់ទាន់ជាអត់ទាន់ច្បាស់បងដួងរ៉ាដេតមានអង្គការសហប្រជាជាតិកាន់ច្បាប់មកអនុវត្តបងដួងរ៉ាដេតដូចបញ្ជាក់អញ្ចឹងថាតែវាអាចនៅត្រូវដែរបើឆ្ងាយណាស់យើងកំពុងនិយាយរឿងរដ្ឋធម្មនុញ្ញនឹងបានសរសេរណាឬក៏មិនបានសរសេរណាអានោះស្រៀងនឹងបងអូនហូសិនខាងដើមតដែរក៏ប៉ុន្តែខ្ញុំកំពុងនិយាយនឹងកន្លែងវិធានការពិសេសរបស់រដ្ឋធម្មនុញ្ញកន្លែងណាដែលសរសេរបញ្ជាក់ថានឹងហើយវិធានការពិសេសនោះអមាញ់មិញនឹងបងសិថាបានមកកលាក់ហើយមកកលាក់តាមមាត់បែកជា2ទៀតតែខ្ញុំបែកឲ្យប៉ុន្តែឥឡូវទៅសិនអស់ហើយអស់អ្នកបញ្ជាក់ហើយទៅបងសរួននេះការពីសិទ្ធិនោះជាមូលដ្ឋានបងពុទ្ធិណាគឺចម្ពោះទី1ពីអធិបតេយ្យតែទៀតអូទៀតទី1ដាក់ក្នុងរដ្ឋធម្មនុញ្ញផងណាឈប់មានឈប់អត់ឈប់ក៏អត់ទៅមុខទៀតអស់ហើយអស់ហើយឈប់នេះបងស្វែងរកមិត្តអ្នកស្នេហាជាតិធានការពិសេសគឺខ្មែរត្រូវដឹកនាំតាមបែបប្រជាធិបតេយ្យណាអញ្ចឹងឈប់អានបងសិថាមួយទៀតសិនគឺបងសិថាបានបន្ថែមទី2ថាក្នុងរដ្ឋធម្មនុញ្ញចំពោះទី3ពិសេសនឹងករណីកិច្ចរបស់ពលរដ្ឋខ្មែរមាន31មាត្រាណាហូសែនឆ្លើយតែ2ដងអស់ចិត្តហើយផងដុលច័ន្ទរងអ្នកបន្ទាយមានជ័យពលរដ្ឋខ្មែរជាម្ចាស់ប្រទេសអស់មកឲ្យឈប់ឆ្លើយអញ្ចឹងឲ្យបងប្អូនគ្រប់ត្រង់ដល់ខ្ញុំបង្ហើបជំនុំភាសាបង្ហើបទៀតណាគិតស្អែកឆ្លើយឲ្យខ្ញុំវិញតើមុន23តារាការ61របបនយោបាយនិងព្រឹត្តិការដឹកនាំអតីតកាលគឺរបបនិងព្រឹត្តិការអីហើយបងប្អូនទៅមើលក្នុងរដ្ឋធម្មនុញ្ញទៅឲ្យតែអាណត្តិតែវាប្រឆាំងនឹងអារបបនិងព្រឹត្តិការអតីតកាលអាឃ្លាទាំងអស់ហ្នឹងឯងដែលសរសេរនៅក្នុងកន្លែងនេះដល់គេមើលឃើញប្រវត្តិសាស្ត្រថ្មីថ្មីប្រកបដោយសោកនាដកម្មគេតម្រូវឲ្យចាត់វិធានការពិសេសនេះរត់ទៅឃើញហើយវាប្រឆាំងនឹងរបបអតីតកាលនិងព្រឹត្តិការអតីតកាលទី2ប្រព័ន្ធដឹកនាំប្រទេសខ្មែរបច្ចុប្បន្នប្រព័ន្ធរោរោប្រព័ន្ធតែបច្ចុប្បន្ននេះយើងមានប្រព័ន្ធដឹកនាំយ៉ាងម៉េចប្រព័ន្ធដឹកនាំយ៉ាងម៉េចទី3រោស្ថាប័នបងប្អូនរោស្ថាប័នហ្នឹងស្ថាប័ននៅស្រុកខ្មែរហ្នឹងជាស្ថាប័នដែលបញ្ជាក់ដែលចូលបញ្ចាំងថានឹងហើយគឺជាវិធានការពិសេសរោស្ថាប័នឃើញអូអង្គការឃើញអង្គការពាក្យច្បាប់ណាអត់ឆ្លើយទេជូនប៉ុណ្ណឹងបង្ហើប៉ុណ្ណឹងមានអ្នកឆ្លើយត្រូវមួយឃ្លាពីរឃ្លាចំណែកក៏ប៉ុន្តែក្តោបទាំងមូលអត់ទាន់បានក្តោបទាំងមូលអត់ទាន់បានវាមិនចាំបាច់ដល់ទៅទាំងស្រុងទេប៉ុន្តែក្តោបណា bullet point ណាចំណុចខ្ញុំនិយាយពីការជិះស៊ីក្លូបន្តិចដំបូងពួកខ្ញុំគិតដំបូងគិតថាយើងឯង22ដោយសារតែយល់ថា22ហើយ23តែដល់ពេលទៅមើលការឡងនិយាយទៅមើលប្រតិទិនឃើញថ្ងៃ22ចាំថ្ងៃសៅរ៍ទៅថ្ងៃសៅរ៍ទូតអាមេរិកទូតបារាំងទូតអង់គ្លេសទូតនានាអត់ចូលធ្វើការងារទេអរ UN ក៏ធ្វើដែរគ្មាន UN ណាធ្វើការងារសៅរ៍ទេក៏អត់ធ្វើទេបងធ្វើការងារ UN ហ្នឹងហើយមិនដែលឃើញ UN ធ្វើការងារសៅរ៍ទេ
ថ្ងៃសៅរ៍ដូចគេធ្វើកន្លែងដាក់យាមគេបើកទ្វារឲ្យមានបណ្ដែគេមិនឲ្យចូលទេការជិះស៊ីក្លូននេះគឺពួកខ្ញុំរាប់មិនចេះទីមួយពួកខ្ញុំធ្វើបច្ច័យ4ឲ្យទៅលោកតាលោកតាដែលគាត់ជាអ្នកធាក់ស៊ីក្លូគឺបច្ច័យ4អញ្ចឹងបងប្អូនណាចង់ធ្វើបច្ច័យ4ចូលបានពួកយើងយល់ថាអ្នកគ្រប់គ្រងកិច្ចព្រមព្រៀងប៉ារីប្រជាពលរដ្ឋដែលគ្រប់គ្រងកិច្ចព្រមព្រៀងប៉ារីមានចិត្តធម៌ត្រូវមានចិត្តធម៌យើងនឹងកសាងប្រទេសនេះជាមួយនឹងចិត្តធម៌របស់ពួកយើងធ្វើបន្តហើយមិនបន្តនឹងដើម្បីឲ្យយើងនឹងអីគេសាងឲ្យខ្លួនឯងទៅជាអនាគតជាតិអីធ្វើអីខ្ញុំអត់ដឹងទេអានឹងបងប្អូនលើកទៅចិត្តខ្លួនឯងខ្ញុំអត់ទេធ្វើអញ្ចឹងទេគឺខ្ញុំគ្រាន់តែចង់បញ្ជាក់ថាមានតែការជួយគ្នាទេតែហើយបច្ច័យ4នឹងយើងជួយគេមានតែការជួយគ្នាទេទើបជួយខ្មែរបានបើយើងអត់ជួយខ្មែរផងឲ្យនរណាមកជួយយើងធ្វើបន្តបច្ច័យ4បងប្អូនណាមានចាស់នោះមិញចង់ទិញចាស់នោះមិញសាប៊ូសាប៊ូទៅសាប៊ូបោកខោអាវសាប៊ូកក់សក់ក៏ដោយខោអាវសម្លៀកបំពាក់តាសក្លោអាយុគាត់ចន្លោះពី50ដល់90ខ្ញុំសួរហែនណាបងប្អូនមានអាយុ90អាយុ8ជាង90នឹងដូចជា4 5នាក់ដែរគាត់មិនបានខាក់សក្លោទៀតទេប៉ុន្តែគាត់ជាម្ចាស់សក្លោគាត់នៅដេកស្លាប់រស់ជាមួយសក្លោរបស់គាត់គាត់អត់ឈប់ទេជាទូទៅគាត់អង្គុយនៅមុខវាំងឬក៏ផ្សារកដាលគាត់រត់កើតទេចាស់ហើយប៉ុន្តែគាត់ម្ចាស់សក្លោអញ្ចឹងបច្ច័យ4មិនមែនចាំបាច់ដល់តែយើងទៅជិះសក្លោគាត់តាមយើងជួនណាណោះបច្ច័យ4អើខ្ញុំសាកល្បងនឹងប្រហែលជាបច្ច័យ4នឹងត្រឹមតែ50រូបសិនព្រោះខ្ញុំយប់មិញនេះខ្ញុំបានទៅរយតាតាសក្លោនឹងជួគាត់នឹងមកដង្ហែនឹងប្រហែលជាទុង50ចាំងហោច30សក្លោតែគាត់ប្រាប់ថាចន្លោះពី30ដល់50តាមផ្លូវឯងផ្លូវនោះសៅអស្ីតែប្រហែលជាទុង50បច្ច័យ4ទី2ពួកយើងជិះសក្លោតាមទូតនីមួយនីមួយហើយនឹងអង្គការសហប្រជាជាតិដោយបងប្អូនត្រូវកាន់បញ្ជីសំណួរទៅដោយបងប្អូនសរសេរជាសម្បត្តិទៅថ្លែងអំណរគុណដល់ទូតទាំងអស់នោះអរគុណដែលជួយដែលទូតទាំងអស់នោះបានមកជួយជ្រោមជ្រែងកម្ពុជារឿងអនុវត្តកិច្ចព្រមព្រៀងប៉ារីសប៉ុន្តែបងប្អូនសរសេរលិខិតមួយទៀតប៉ុន្តែពួកខ្ញុំសូមស្នើសូមឲ្យស្ថានទូតរបស់អ្នកបោះពុំសិភើឬក៏បង្កើតការផ្សព្វផ្សាយកិច្ចព្រមព្រៀងប៉ារីសឬក៏សូមឲ្យស្ថានទូតរបស់អ្នកអនុញ្ញាតឲ្យពួកយើងចូលជួបដើម្បីជជែកគ្នាអំពីអ្វីដែលពួកយើងយល់ឃើញអំពីកិច្ចព្រមព្រៀងប៉ារីសអ្នកអាចប្រយោជន៍របស់បន្ថែមឬក៏សូមឯកសារនានាដែលអ្នកយល់ថាមានសារៈសំខាន់អនុវត្តដំណាក់កាលអន្តរកាលតាំងពីឆ្នាំ91រហូតដល់ឥឡូវតើអ្នកបានអនុវត្តអីខ្លះអ្វីខ្លះពួកយើងសូមទី3ពួកយើងដែលទៅតាមទូតនីមួយនីមួយបងប្អូនជំនួមភាសាតាមរយៈស៊ីក្លូននេះអ្វីដែលបងប្អូនទៅគឺស៊ីក្លូននេះជួយខ្លួនឯងពួកខ្ញុំអត់មានថវិកាជួយបងប្អូនច្រើនទេហើយពួកយើងមានរស្មីមានស៊ីក្លូបំរុងអាច3ឬក៏4គ្រឿងពួកមានបងប្អូនមួយចំនួនគាត់បានផ្ញើលុយមកឲ្យដើម្បីឲ្យពួកខ្ញុំរៀបចំស៊ីក្លូដែរស៊ីក្លូមួយគឺគាត់ទាស៊ីក្លូហ្នឹងគឺតម្លៃតែគាត់ឲ្យយើងជិះមកព្រឹកពីព្រឹកម៉ោង6កន្លះ7រហូតដល់ម៉ោង12ហ្នឹងគឺមួយព្រឹកហ្នឹងគាត់យក15ដុល្លារគឺយក60,000រៀលគាត់គិតម៉ោងមួយម៉ោង3ដុល្លារមួយម៉ោង13,000តែពួកខ្ញុំមានកម្រោងជូនគាត់នឹងគឺ80,000 82,000ប៉ុន្តែគឺមានកម្រោងជូនគាត់នឹងមកព្រឹកនឹងគឺ80,000គឺ20ដុល្លារបងប្អូនកុំបងប្អូនអត់មានលទ្ធភាពបើលុយអីកុំបារម្ភរឿងនឹងណាវាជាអ្វីដែលយើងធ្វើតាមលទ្ធភាពដែលពួកយើងអាចធ្វើបានហើយហេតុតែបីស៊ីក្លូនៅសៀមរាបជិះកង់នៅព្រំពេញយើងជិះស៊ីក្លូ
ព្រោះវាជាអត្តសញ្ញាណរបស់ជាតិខ្មែរដែរណាឥឡូវនេះទីក្លូនឹងវាខ្លាយដូចជារបស់មួយដ៏អស្ចារ្យសម្រាប់យើងដែរមិនមែននៅស្រុកទាំងអស់នោះតែមានទេព្រោះនៅចិនគេមានម៉ូតូកង់គេរបៀបចិនណាខ្ញុំឃើញដូចជាចិនដូចជាគេមានដូចជាស៊ីក្លូចឹងដែរហើយនៅយួននៅអីចឹងទៅនៅសៀមគេមានដែរព្រោះយើងក៏មានរបស់យើងណាស្លេះប៉ុណ្ណឹងចុះជំនុំភាសាសំអនកាយវិចារនឹងចិត្តក្រាបថ្វាយបង្គំលាជម្រាបលាបងប្អូនចង់ជិះស៊ីក្លូតាក់ទងលេខវិចិត្រវណ្ណៈហើយនឹងមករាដូចគ្នាណា